ngàyនេះខ្ញុំសូមអាប់ដេតការធ្វើ challenge 5k follower របស់ខ្ញុំតិចហើយនឹងគឺជាវីដេអូចុងក្រោយនៃការធ្វើ challenge របស់ខ្ញុំហើយគឺខ្ញុំធ្វើបានគ្រប់រយៈពេល5ខែហើយជាក់ស្ដែងទៅគឺវីដេអូហ្នឹងខ្ញុំហួស2អាទិត្យហើយតែខ្ញុំចិត្តអត់មានពេលកាត់ចឹងណាចឹងទៅថ្ងៃនេះខ្ញុំសូមមកធ្វើការអាប់ដេតបន្តិចពីដំបូងខ្ញុំគិតថាការធ្វើ challenge ហ្នឹងរៀងស្រួលដែរសម្រាប់ខ្ញុំដោយសារតែខ្ញុំដាក់ challenge នោះឯងតែ 5k follower ហើយខ្ញុំចំណាយពេលដល់ទៅ5ខែនោះតែជាក់ស្ដែងវាអត់ស្រួលដូចយើងគិតទេប៉ុន្តែគ្រាន់តែការធ្វើវីដេអូរបស់ខ្ញុំការធ្វើរឿងហ្នឹងវានៅតែបន្តទៅមុខទៀតចឹងណាប៉ុន្តែគ្រាន់តែ challenge របស់ខ្ញុំហ្នឹងគឺបញ្ចប់ហើយគឺបញ្ចប់ដោយការ fail ប៉ុន្តែបើសួរខ្ញុំថាអន់ចិត្តគិតចង់ឈប់ធ្វើរឿងទៀតអត់គឺខ្ញុំអត់ទេដោយសារតែការធ្វើ challenge មួយនេះការធ្វើរឿងមួយនេះគឺវាបានជួយផ្លាស់ប្ដូរខ្ញុំច្រើនមែនតើហ្មងដោយសារតែខ្ញុំពីមុននិយាយរួមទៅខ្ញុំគឺជាមនុស្សអ្នកដែលចូលចិត្តក្នុងការធ្វើវីដេអូអីចឹងប៉ុន្តែគ្រាន់តែខ្ញុំនិយាយថាខ្ញុំធ្វើនេះបន្តិចធ្វើនោះបន្តិចអត់ធ្វើអីឲ្យច្បាស់លាស់អញ្ចឹងរបៀបថាយើងធ្វើអញ្ចឹងទៅពេលដែលវាអត់បាននៅអ្វីដែលយើងចង់បានគឺបោះបង់ចោលហើយទៅធ្វើអីថ្មីមួយទៀតអីតែសម្រាប់រឿងនេះមួយបែរជាវាចំចំណុចរបស់ខ្ញុំអញ្ចឹងណាទោះបីជាថ្ងៃខ្លះខ្ញុំហត់ខ្ញុំមានពេលត្រឹមតែ3ម៉ោងអីក៏ខ្ញុំឆ្លៀតធ្វើវាបន្តិចដែរអញ្ចឹងបន្ទាប់ពីចប់ challenge ហ្នឹងហើយការធ្វើរឿងរបស់ខ្ញុំហ្នឹងនៅតែបន្តទៅមុខទៀតហើយបើសិនជាគ្នាយើងចូលចិត្តមើលរឿង anime អីអាចចូលទៅមើលបានបើទោះបីជាដំបូងឡើយខ្ញុំធ្វើចេញពី AI ក៏ដោយប៉ុន្តែបើសិនជាថ្ងៃអនាគតមានបងប្អូនយើងគ្រប់គ្រងរឿងកាន់តែច្រើនទៅយើងអាប់ដេតយើងអាចនឹងមានធ្វើជាមនុស្សនិយាយពិតៗចឹងប៉ុន្តែសម្រាប់ពេលបច្ចុប្បន្នហ្នឹងគឺយើងអត់មានថវិកាសម្រាប់ក្នុងការជួលមនុស្សធ្វើទេហើយខ្ញុំក៏សង្ឃឹមដូចគ្នាតែខ្ញុំខ្លួនឯងហ្នឹងអត់បោះបង់ចោលនៃការធ្វើរឿងហ្នឹងទេខ្ញុំសង្ឃឹមថាថ្ងៃអនាគតទៅខ្ញុំនឹងអាប់ដេតថ្មីទៀតអាចធ្វើជាមានមនុស្សនិយាយបកប្រែពិតឬក៏យើងអាចផលិតជា anime អីខ្លួនឯងប៉ុន្តែពេលបច្ចុប្បន្នហ្នឹងគឺយើងប្រឹងធ្វើយើងហាត់ពុតលុតដំខ្លួនឯងធ្វើម៉េចឲ្យតែបកប្រែរឿងពីគេឲ្យតែបានសិនណាជារួមទៅការធ្វើរបស់ខ្ញុំហ្នឹងវារៀងយឺតដែរដោយសារតែយើងអត់មានកុំព្យូទ័រល្អក្នុងការធ្វើយើងធ្វើក្នុងកុំព្យូទ័រផងយើងធ្វើក្នុងទូរស័ព្ទផងអីចឹងណាអញ្ចឹងទៅការធ្វើរបស់ខ្ញុំហ្នឹងវាអត់សូវបានលឿនប្រហែលទេឥឡូវហ្នឹងមកទឹកខ្ញុំធ្វើបានត្រឹមតែ1 ពីអីហ្នឹងយឺតខ្លាំងមែនតើហ្មងណាមួយដោយសារតែខ្ញុំអត់សូវមានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើអញ្ចឹងណាមួយថ្ងៃខ្ញុំឆ្លៀតពេលធ្វើបានត្រឹម3ម៉ោងអីហ្នឹងដោយសារតែខ្ញុំធ្វើការជប់ផងខ្ញុំធ្វើការគេងផងអីចឹងណាចឹងខ្ញុំគ្រាន់តែចង់ប្រាប់ថាការធ្វើរឿង anime បែបហ្នឹងគឺវាអត់ស្រួលប្រហែលទេគឺយើងត្រូវការពេលវេលាយើងត្រូវការភាពអត់ធ្មត់ខ្លាំងមែនតើបើសិនជាយើងអត់មានភាពអត់ធ្មត់ទេគឺយើងធ្វើអត់កើតទេអូខេអញ្ចឹងបញ្ចប់មក follower របស់ខ្ញុំបានត្រឹមតែ1008ទេនៅខ្វះច្រើនទៀតនៅខ្វះឡើង3000 follower ជាងទៀតអញ្ចឹងvlog challenge របស់ខ្ញុំគឺខ្ញុំសូមចប់ត្រឹមហ្នឹងហើយនិយាយរួមទៅគឺវីដេអូចុងក្រោយនេះគឺអត់មាន sound effect ញ៉ៃដូចជាវីដេអូមុនទេដោយសារតែខ្ញុំអត់សូវមានពេលវេលាគ្រប់គ្រាន់ក្នុងការកាត់អញ្ចឹងណាអញ្ចឹងទៅខ្ញុំ voice over យកហ្មងទៅកុំឲ្យវាយូរពេកអញ្ចឹងបាយបាយ